ខ្ញុំសូមជំរាបសួរលោកទឹកវណ្ណរាបាទសូមជំរាបសួរលោកជានាយកប្រតិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាដែលជាអង្គការមួយបណ្ដុំដោយអង្គការក្រៅរដ្ឋាភិបាលប្រមាណជាជាង400ជាសមាជិកពលរដ្ឋមួយចំនួនបានស្គាល់អង្គការរបស់លោកតែពួកគាត់ប្រហែលជានៅមិនទាន់ស្គាល់ទេពីដំណើរជីវិតពិតរបស់លោកនាយកប្រតិបត្តិនៃអង្គការ NGO Forum នេះលោកកើតនៅក្នុងឆ្នាំ1982នៅភូមិពូភូមិសង្ហាស្រុកត្រាំងខេត្តតាកែវនៅក្នុងគ្រួសារដែលមានឪពុកជាគ្រូបង្រៀនមធ្យមសិក្សាលោកទឹកវណ្ណរាកុមារភាពដែលមានឪពុកជាគ្រូបង្រៀននឹងលោករៀនពូកែទេការកុមារភាពដោយគេដោយឯងបាទតែមានមុខវិជ្ជាតកតងប្រវត្តិវិជ្ជាមុខវិជ្ជាតកតងអក្សរសាស្ត្រហើយនឹងមុខវិជ្ជាផ្សេងៗជាទូទៅគឺចំណាត់ថ្នាក់របស់ខ្ញុំពីលេខ1ទៅដល់លេខ15ជាធម្មតាគឺខ្ញុំចូលចិត្តអានតែចូលចិត្តបង្កើតគេហៅថាសំណួរសម្រាប់ខ្លួនឯងហើយសម្រាប់តាក់ទងមេរៀនមួយមួយឧទាហរណ៍ដូចជាលំហាត់តាក់ទងគណិតឬមួយក៏ធរណីមាត្រអីពេលលោកគ្រូក៏ដាក់មកគឺយើងព្យាយាមដោះស្រាយឲ្យបានច្រើនដងដោះស្រាយជាមុនហើយព្យាយាមយកសភៅដែលពាក់ព័ន្ធនឹងអស់យកមកមើលហើយសរសេរដំណោះស្រាយហ្នឹងជាមុនហើយបង្កើតតកតងលំហាត់ខ្លួនឯងថាក្នុងករណីមាននៅក្នុងសភៅទៅប៉ុណ្ណឹងឯងតែក្នុងករណីមានសម័យកាលឬមួយក៏មានការយល់ឃើញឲ្យផ្សេងផ្សេងក្រៅពីហ្នឹងដែលយើងត្រូវដោះស្រាយមកតើលោកឪពុករបស់លោកបានជួយបង្រៀនលោកទេកាលនោះគាត់មានការរវល់ដែរចឹងគាត់មិនសូវបានក្នុងការគេហៅថាជួយបង្រៀននៅនេះដែរតែគាត់ឲ្យជាឪពុកខ្ញុំជាមនុស្សដែលមានលក្ខណៈគេហៅងាយស្រួលគាត់ចូលចិត្តនៅក្នុងការផ្ដល់តែការណែនាំជាលក្ខណៈទូទៅហើយការអនុវត្តខ្លួនឯងគឺគាត់បដិសេធកូនមានអនុវត្តខ្លួនឯងទីហោគាត់ក៏បរៀនថាបើចង់ធ្វើជាអ្នកដឹកនាំយើងត្រូវធ្វើដូចមួយដាច់ខ្លះ1 2 3 4អញ្ចឹងទៅបើចង់យើងបកកែក្នុងការរកស៊ីយើងត្រូវធ្វើដូចមួយដាច់ខ្លះចាំ1 2 3 4មកហើយយើងយកមកគិតខ្លួនឯងធ្វើខ្លួនឯងហើយអ្វីដែលសំខាន់គឺក៏ផ្ដល់ឱកាសឲ្យធ្វើទោះបីជាខុសក៏ដោយត្រូវក៏ដោយតែផ្ដល់ឱកាសឲ្យកូនកូនមានភាពជាម្ចាស់ការមានឯករាជ្យហើយអាចធ្វើខ្លួនឯងបាននៅឆ្នាំ1999លោកបានមករៀននៅភ្នំពេញបន្ទាប់ពីបានប្រឡងជាប់បាក់លុបហើយនោះនៅពេលមករៀនភ្នំពេញនេះហើយដែលជីវិតបានផ្ដើមតស៊ូនិងពុះពីរាល់ឧបសគ្គនៅខ្លួនឯងលោកខំរៀនផងនិងធ្វើការផងខ្ញុំបាទចង់ដឹងថានៅពេលដែលឡើងមករៀនភ្នំពេញហ្នឹងអ្វីទៅជាការលំបាករបស់លោកក្នុងនាមជាកូនអ្នកមកវិជ្ជាជីវៈហើយត្រូវមករៀនស្នាក់នៅទីក្រុងភ្នំពេញនោះបាទយើងខ្ញុំមកមុនដំបូងគឺនៅជាមួយនឹងផ្ទះឪពុកមីហើយបន្តមកគឺខ្ញុំបានចេញទៅធ្វើជាគ្រូបរិញ្ញាតាក់ទងស្ម័គ្រចិត្តនៅមួយកតរយៈពេល1ឆ្នាំតមកយើងធ្វើជាគ្រូបរិញ្ញាស្ម័គ្រចិត្តនៅតាមអង្គការជាលក្ខណៈមានន័យថារៀនសូត្រខ្លួនឯងផងហើយនឹងរកធនធានក្នុងការគ្រប់គ្រងខ្លួនឯងសម្រាប់ការសិក្សារៀនសូត្រអញ្ចឹងខ្ញុំរៀនផ្នែកពលមេនជានៅក្នុងចំណោម99ហ្នឹងគឺផ្នែកគេហៅថាអាចធ្វើជាគ្រូបរិញ្ញផ្នែកកុំព្យូទ័របានទីហោដូចជាលក្ខណៈប្រើប្រាស់ជាលក្ខណៈទូទៅ Word Excel PowerPoint Access QuickBook Accounting អីចឹងហើយអញ្ចឹងយើងអាចបរិញ្ញទៅដល់បុគ្គលិកអង្គការបរិញ្ញទៅដល់និស្សិតទូទៅនៅតាមមជ្ឈមណ្ឌលនានាកាលនោះដោយសារតែលោកត្រូវចំណាយពេលវេលាលើការបង្រៀនផងហើយត្រូវរៀនខ្លួនឯងទៀតនោះនឹងមានកិច្ចការផ្ទះមួយចំនួនត្រូវធ្វើផងដែរមានពេលខ្លះលោកត្រូវឌូសន្លប់
ដោយសារតែការសម្រាកមិនគ្រប់គ្រាន់អពេលរៀនផងធ្វើការផងហើយនឹងរលុយផងគឺមានការលំបាកដែលយើងមានការតាំងចិត្តខ្ពស់បំណងទេមានន័យថាយើងគោលដៅយកបានសម្រាប់យីអញ្ចឹងគឺអត់ធ្មត់បំផុតជីវិតត្រូវតែតស៊ូនឹងពុះពៀគ្រប់ឧបសគ្គនេះជាទ្រឹស្ដីដែលលោកយកមកអនុវត្តដើម្បីការតស៊ូរហូតមកនៅឆ្នាំ2003លោកក៏បានរៀនចប់សាលាភូមិន្ទភ្នំពេញហើយលោកក៏បានបន្តការសិក្សានៅសាកលវិទ្យាល័យកសិកម្មថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ទៀតផ្នែកការគ្រប់គ្រងធនធានធម្មជាតិហើយនឹងការអភិវឌ្ឍជនបទនៅទីនោះនៅក្នុងឆ្នាំ2003-2005ហើយបន្តមកចេញនៅឆ្នាំ2006-2007ខ្ញុំក៏ទៅបន្តការសិក្សានៅស្វីសគេហៅការសិក្សាស្តីពីការអភិវឌ្ឍបរិញ្ញាបត្រជាន់ខ្ពស់មួយទៀតនិយាយពីការងារវិញក្រៅទៅពីការបង្រៀនកុំព្យូទ័រដោយដែលលោកបានរៀបរាប់ពីខាងលើហើយនោះលោកក៏បានស្ម័គ្រចិត្តធ្វើការដំបូងនៅអង្គការសេប៉ាដែលជាអង្គការមួយធ្វើការខាងបរិស្ថាននេះនៅក្នុងឆ្នាំ2002លោកទឹកវណ្ណរាតើផ្ដើមចេញពីការងារស្ម័គ្រចិត្តនឹងហើយដែលនាំឲ្យលោកប្រឡូកនៅក្នុងការងារខាងសង្គមស៊ីវិលរហូតមកដល់ពេលនេះការងារស្ម័គ្រចិត្តក៏ជាឱកាសមួយដែលផ្ដល់ឲ្យយើងបានរៀនសូត្រពីសង្គមបានរៀនសូត្រជាមួយនឹងអ្នកពាក់ព័ន្ធគ្រប់ភាគីទាំងអស់ហើយបានរៀនសូត្រជាមួយនឹងមនុស្សផ្សេងៗនៅក្នុងសង្គមផងដែរបន្ទាប់មកយើងក៏ខ្ញុំក៏បានដាក់ពាក្យទៅជាបុគ្គលិកអង្គការសេប៉ាហើយពេលហ្នឹងគេរើសឲ្យធ្វើជាអ្នកសម្រាប់រួលកម្មវិធីស្រាវជ្រាវរបស់ពុំពីឆ្នាំ2001រហូតមក2003រហូតទៅដល់ឆ្នាំ2012បាទខ្ញុំដាក់ពាក្យមក NGO Forum តើលោកធ្វើការយ៉ាងម៉េចបានអាចឡើងតួនាទីត្រឹមជាអ្នកស្ម័គ្រចិត្តរហូតមកដល់ជានាយកអង្គការធំមួយបែបនេះបាននោះមូលហេតុខ្ញុំគិតថាខ្ញុំបានប្រើទី1តទៅការតស៊ូបាទប្រើសមត្ថភាពខ្លួនឯងហើយនឹងការឧស្សាហ៍ព្យាយាមបាទហើយទី2ប្រើលទ្ធភាពក្នុងការរៀនសូត្ររៀនសូត្រជានិច្ចអត់ដែលបោះបង់ទោះបីជាខ្ញុំធ្វើរៀនបដាធ្វើការបដាពេលខ្លះធ្វើការក៏ត្រូវទៅរៀនបដាទៀតដែរគឺយើងអភិវឌ្ឍទៅតាមចំណេះដឹងហើយនឹងចំណុចទី3គឺយើងប្រើប្រាស់ទៅតាមភាពស្មោះត្រង់ភាពស្មោះត្រង់សំខាន់ណាស់ក្រោយគឺយើងមានផែនការច្បាស់លាស់ថាតើយើងត្រូវធ្វើអីថ្ងៃក្រោយយើងចង់ខ្លះជាអីគឺយើងត្រូវគូសសរសេរវាសសរសេរទៅតាមផែនការរបស់ខ្លួនយើងហើយយកផែនការហ្នឹងយើងធ្វើការត្រួតពិនិត្យរៀងរាល់ឆ្នាំគឺខ្ញុំមានហ្នឹងលោកទឹកវណ្ណរាខ្ញុំបានជួបសម្ភាសជាមួយនឹងអ្នកធ្វើការខាងអង្គការក្រៅរដ្ឋាភិបាលនេះជាច្រើនរូបមកហើយដែរហើយនៅក្នុងចំណោមពួកគាត់ភាគច្រើនបានត្អូញត្អែរនិងបានលើកឡើងពីការលំបាកនៅក្នុងការងាររបស់ពួកគាត់ដូចជាករណីដែលពេលខ្លះពួកគាត់ទទួលរងការគំរាមកំហែងឬការមិនយល់គ្នារវាងអ្នកធ្វើការសង្គមស៊ីវិលនិងអាជ្ញាធរជាដើមសម្រាប់រូបលោកលោកជួបនឹងការលំបាកដូចនោះដែរឬទេការងារ NGO គឺជាការងារមួយដែលគេហៅថាភាគីទី3ក្នុងការចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍប្រទេសជាតិយើងហើយជាពិសេសចូលរួមចំណែកក្នុងការលើកកម្ពស់ដាក់ទងចំណេះដឹងធ្វើផែនការជាមួយនឹងប្រជាពលរដ្ឋហើយនឹងជំរុញឲ្យប្រជាពលរដ្ឋចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍដាក់ទងប្រទេសតាមពីថ្នាក់ក្រោមរហូតទៅដល់ថ្នាក់ជាតិហើយនឹងក៏ដូចជាចូលរួមបំពេញបន្ថែមទៅលើតទងចំណុចខ្វះខាតគ្រប់ភាគីទាំងអស់ដែលគាត់មានការខ្វះខាតអញ្ចឹងយើងអាចធ្វើការពិភាក្សាយើងរិះគន់នៅក្នុងនៃស្ថាបនាហើយដែលមានអំណាចអំណាងជាក់លាក់ក្នុងនៃចូលរួមចំណែកជាលក្ខណៈភាពរីកចម្រើនទាំងអស់គ្នា
ចឹងនេះគឺជារឿងសំខាន់ដែលអង្គការមានរដ្ឋធម្មបាលបានដើរតួយ៉ាងសកម្មហើយកន្លងមកតាមការយល់ឃើញរបស់ខ្ញុំជាលក្ខណៈផ្ទាល់ខ្លួនឃើញថាអង្គការរដ្ឋាភិបាលបានចូលមិនមែនរដ្ឋាភិបាលបានចូលរួមចំណែកច្រើនណាស់ជាមួយរដ្ឋាភិបាលហើយជាមួយប្រជាជនកម្ពុជាដើម្បីធ្វើឲ្យប្រទេសកម្ពុជាយើងមានការវិវត្តហើយមានភាពរីកចម្រើនមកដល់ពេលបច្ចុប្បន្ននេះខ្ញុំជឿថាមានយុវជនបន្តិចនោះទេដែលចង់ទទួលបានការជោគជ័យនៅក្នុងការងារដូចជាលោកដែរនៅពេលនេះតើលោកមានបទពិសោធន៍អ្វីចែករំលែកទៅពួកគាត់បានទេសំខាន់គឺយើងលើកទឹកចិត្តឲ្យយុវជនចូលរួមសកម្មមានន័យទី1ត្រូវចេះតស៊ូឧស្សាហ៍ព្យាយាមហើយទី2ត្រូវចាប់ផ្ដើមអាចធ្វើការងារស្ម័គ្រចិត្តឬមួយស្វែងសកម្មខ្លួនឯងក្នុងការស្វែងរកឱកាសបាទដើម្បីកសាងសមត្ថភាពដើម្បីមានតំណែងតំណងជាមួយភាគីពាក់ព័ន្ធបង្កើតឱកាសឲ្យខ្លួនឯងឲ្យបានច្រើនតាមលទ្ធភាពដែលខ្លួនអាចធ្វើបានហើយព្យាយាមតំណែងតំណងទៅខាងក្រៅទាំងនៅក្នុងសង្គមនៅខាងក្រៅតាមលទ្ធភាពដែលយើងអាចធ្វើបានហើយចុងក្រោយកសាងសមត្ថភាពអញ្ចឹងអ្វីដែលជាស្ពានសម្រាប់យើងមួយទៀតគឺក្នុងការមានភាពរីកចម្រើនគឺភាពស្មោះត្រង់ហើយធ្វើការអស់លទ្ធភាពពេលដែលគេអស់ឱកាសបាទយើងត្រូវបង្ហាញឲ្យគេទី1ឧស្សាហ៍ព្យាយាមទី2ភាពស្មោះត្រង់ហើយទី3ធ្វើការអស់លទ្ធភាពសម្រាប់កន្លែងហ្នឹងខ្ញុំសូមអរគុណលោកទឹកវណ្ណរាដែលបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុបរាងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៅពេលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាលោកទឹកវណ្ណរាជានាយកប្រតិបត្តិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាដែលគេស្គាល់ជាទូទៅថា NGO Forum នោះបាទសូមអរគុណ